សម្រាប់បងប្អូនដែលកើតខែចចា៎កើតខែចគឺនៅក្នុងខែតូឡាចា៎ការខែចប៉ះន័យថានៅក្នុងឆ្នាំនៅក្នុងខែមេសាក្នុងខែមេសានេះក៏ជាខែឆុងដែរអញ្ចឹងអ្នកដែលមានចនៅក្នុងតួខែយើងឆែកនៅក្នុង App My Destiny ក៏បានដែរយើងបំពេញថ្ងៃខែឆ្នាំនឹងម៉ោងកើតរបស់យើងមកយើងដាក់នៅក្នុង App My Destiny យើងមើលថាតើឆ្នាំយើងឆ្នាំអីខែរបស់យើងខែអី ໄຂចោໄຂកលໄຂជូតឬໄຂអីយើងមើលបើសិនជាករណីយើងកើតនៅក្នុងໄຂចោបានន័យថានៅក្នុងໄຂមេសានេះយើងមានបញ្ហានៅក្នុងកន្លែងធ្វើការអញ្ចឹងអាចតមាត់តសម្ដីអាចនឹងមានបញ្ហាចំនួនជាមួយនឹងធីមការងារឬក៏មានបញ្ហានៅកន្លែងធ្វើការដែលប៉ះពាល់ដល់យើងច្រើនចា៎ ចំណែកក្នុងថ្ងៃចក៏ដូចគ្នាដែរយើងចង់ដឹងថាយើងកើតថ្ងៃអីយើងមិនប្រកាសថាយើងកើតឆ្នាំចឬក៏ឆ្នាំអីផ្សេងទេថ្ងៃចគឺយើងយកថ្ងៃខែឆ្នាំមកសិនថ្ងៃខែឆ្នាំយកមកដាក់ក្នុង app My Destiny ក្នុងក្នុង calendar ហ្នឹងយើងមើលថាតាថ្ងៃដែលយើងកើតនឹងជាថ្ងៃអីបើជាថ្ងៃចបាទន័យថាឆុងខ្លាំងអញ្ចឹងឲ្យយើងតតមកតសម្ដីជាមួយគូស្វាមីភរិយារបស់យើងឬមនុស្សដែលយើងស្រឡាញ់ ចឹងនឹងមានបញ្ហាចំនួនជាមួយនឹងមនុស្សដែលយើងឆ្លាញ់ឬសងសាឬកូនស្វាមីភរិយានៅក្នុងខែមេសានឹងចាប់ពីថ្ងៃទី4រហូតដល់ថ្ងៃទី5មេសាប៉ុន្តែបើសិនជាគាត់កើតនៅក្នុងម៉ោងចតវិញម៉ោងចតបានន័យថាពីម៉ោង7យប់ដល់ម៉ោង9យប់អ្នកកើតនៅក្នុងចន្លោះម៉ោង7ដល់ម៉ោង9យប់គឺនៅក្នុងម៉ោងចអញ្ចឹងម៉ោងចនៅពេលដែលនៅក្នុងខែ4នេះផលប៉ះពាល់របស់គាត់គឺ បដ្ឋីតាកូនចៅឬកបរិវាររបស់គាត់នាំរឿងឲ្យគាត់បាទសិនជានៅក្នុងកលែងធ្វើការបានន័យថានៅក្នុងខែហ្នឹងគឺកូនចៅបរិវាររបស់គាត់ហ្នឹងឯងនឹងបង្កបញ្ហាឲ្យគាត់ដោះស្រាយឲ្យគឺនាំរឿងដល់គាត់មកចាអញ្ចឹងនៅក្នុងខែមេសាហ្នឹងគឺកូនចៅបរិវារតែបើយើងគិតថាជាបុត្រាបុត្រីជួនកាលក្នុងខែ4ហ្នឹងបុត្រាបុត្រីមានរឿងហើយនាំរឿងឲ្យឪពុកម្ដាយដោះស្រាយឲ្យ ចាតែបើយើងរោសីក្រុមហ៊ុនបានន័យថាបុគ្គលិកបង្កបញ្ហាឲ្យយេនំរឿងឲ្យយើងទាំងដែលយើងអត់ដឹងអីចាអញ្ចឹងចំណុចហ្នឹងបើករណីយើងមានចរនៅក្នុងតួរិស័យថាតើនៅក្នុងតួឆ្នាំខែថ្ងៃឬក៏ month ឥតិពលគឺផ្សេងផ្សេងគ្នារឿងរ៉ាវដែលកើតឡើងក៏ផ្សេងផ្សេងគ្នាតែអ្វីដែលប្រយ័តបំផុតគឺអ្នកដែលកាត់ថ្ងៃចចឹងអ្នកដែលកាត់ថ្ងៃចបើមានការស្វានដំជុះជុលផ្ទះឬបុកគ្រឹះផ្ទះចំទឹកឆុង អាចនឹងមានហានិភ័យខ្ពស់ខ្លាំងបើសិនជាករណីរេសីគាត់គាត់ឆុងឆ្នាំហើយលក្ខណៈអត់មានអីកាសពីហើយខែឆុងទៀតទៅប៉ះទឹឆុងធួនធូទៀតគាត់អាចនឹងមានហានិភ័យដល់ជីវិតអញ្ចឹងចំណុចហ្នឹងធ្វើមិនអោយបង្ការខ្លួនឯងអញ្ចឹងខ្ញុំអនុញ្ញាតថាបើសិនជាអ្នកមានចរក្នុងទូរេសីបើយើងអត់ដឹងថាតើយើងទៅប៉ះទឹឆុងអត់យើងសង្កេតមើលឃើញថានៅពេលដែលចឹងចាប់ដល់មានរឿងអីពុបបានន័យថាយើងប្រកត់ជីបាយ ចាប់ダウンលឿនសោយអលឿនពាក់ព័ន្ធនឹងចំណុចនេះការធ្វើដំណើរដលសាតែនៅក្នុងខឆ្នាំនៅក្នុងខែនឹងជិពេលវេលាដល់ឆុងចំខែដល់ឆុងត្រួតគ្នាជាមួយនឹងឆ្នាំអញ្ចឹងសម្រាប់បងប្អូនដែរគាត់ធ្វើដំណើរទៅខេតព្យាយាមកំបាក់បោលឿនចាកំបាក់បោលឿនហើយមួយទៀតមុនពេលដែរគាត់ចេញទៅខេតដើម្បីឲ្យ confirm ខ្លួនឯងថា មិនប៉ះទៅសយទេមិនឆောင်းទេគាត់អាចស្រាប់เลี้ยงសយគាត់ខ្លួនគាត់បានមុនទៅចេញទៅដើម្បីសុខភាពចាប៉ុន្តែបើសិនជាករណីការប៉ះទៅឆောင်းបើគាត់ខ្លាំងការเลี้ยงសយប៉ុណ្ណឹងក៏អត់គ្រប់គ្រាន់ដែរចាតតឹកសមត់បានអស់អញ្ចឹងចំណុចហ្នឹងគឺត្រូវតែប្រយ័ត្នជាវិស័យបងប្អូនដែលមានចរនៅក្នុងទួរថ្ងៃចរនៅក្នុងទួរថ្ងៃគឺប៉ះបលខ្លាំងអញ្ចឹងទៅធ្វើមិនក្ដៅគាត់ធ្វើអីក្ដៅប្រុងប្រយ័ត្ន រងប្រយ័ត្នឲ្យបានខ្ពស់ហើយក៏គប្បីដូចខ្ញុំនិយាយទាំងថាបើសិនជាករណីគេមានការធ្វើដំណើរផ្លូវឆ្ងាយទី1កំបាក់បោះលឿនហើយសូមឲ្យមានស្មារតីប្រុងប្រយ័ត្នខ្ពស់នៅពេលដែលបើក